លោកអូនរស្មីមេចិញ្ចင်းឆ្លងរថយន្តផ្លូវជាតិលេខ1ស្រុកលើកដែកនិងប៉ពួករាប់បាឡានតម្រូវឲ្យបងលុយតាមការកំណត់ TNM ទូលទោះអនឡាញដំបូងគេនៅកម្ពុជាប្រភពពីក្រុមឈ្មួញនិងអាជីវករបានត្អូញត្អែរលើកឡើងថាចំពោះអ្នកប្រើប្រាស់រថយន្តធុនធំដឹកជញ្ជូនទំនិញផ្ទុកលើសទម្ងន់មិនដែលឃើញបុគ្គលអូនរស្មីប្រធានចិញ្ចင်းឆ្លងរថយន្តផ្លូវជាតិលេខ1ស្រុកលើកដែកចាត់វិធានការតាមផ្លូវច្បាប់នោះទេផ្ទុយទៅវិញបុគ្គលអូនរស្មីនេះគ្រាន់តែបញ្ជាឲ្យកូនចៅមើលស្លាកលេខរថយន្តកត់ស្លាកលេខរថយន្តទុកជាការស្រេចដើម្បីទូទាត់ប្រចាំខែព្រោះម្ចាស់រថយន្តធំៗទាំងនោះត្រូវបានគេដឹងថាជាប្រភពចំណូលដ៏សំខាន់របស់បុគ្គលអូនរស្មីនិងប៉ពួកហេតុនេះលោកសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនក៏ដូចជាលោកសេងឈួនមេចិញ្ចင်းថ្លឹងរថយន្តទូទាំងប្រទេសមិនត្រូវទុកឲ្យលោកអូនរស្មីនៅតែប្រព្រឹត្តអំពើពុករលួយកាន់តែខ្លាំងថែមទៀតនោះទេតាមប្រភពព័ត៌មានពីក្រមឈ្មួញនិងអាជីវករដឹកជញ្ជូនទំនិញឆ្លងកាត់ផ្លូវជាតិលេខ1ស្រុកលើកដែកខេត្តកណ្ដាលបានឲ្យដឹងថាបច្ចុប្បន្នលោកអូនរស្មីមេចិញ្ចင်းថ្លឹងរថយន្តផ្លូវជាតិលេខ1ស្រុកលើកដែកបានប្រព្រឹត្តអំពើពុករលួយកាន់តែខ្លាំងជាងមុនទៅទៀតប្រភពបានឲ្យដឹងថាបើទោះបីពួកគាត់ដឹកជញ្ជូនទំនិញផ្ទុកមិនលើសទម្ងន់ក៏ត្រូវបានលោកអូនរស្មីនិងប៉ពួករាប់បាឡានតម្រូវឲ្យបង់លុយតាមការកំណត់ស្រេចតែទំនើងចិត្តគឺក្រុមគេទាំងអស់នោះបានប្រែក្លាយជញ្ជីងថ្លឹងរថយន្តទៅជាជញ្ជីងថ្លឹងចម្រិតទាលុយយ៉ាងកម្រោលជាទីបំផុតហេតុនេះហើយទើបមានការអំពាវនាវឲ្យលោកសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនព្រមទាំងលោកសេងឈួនមេជញ្ជីងថ្លឹងរថយន្តទូទាំងប្រទេសចាត់មធានការទប់ស្កាត់នៅអំពើពុករលួយរបស់លោកអូនរស្មីប្រធានជញ្ជីងថ្លឹងរថយន្តផ្លូវជាតិលេខ1ស្រុកលើកដែកជាបន្តប្រកបដោយប្រសិទ្ធភាពផងតាមការបង្ហាពីមន្ត្រីរាជការនៅក្នុងមន្ទីរសាធារណការខេត្តកណ្ដាលបានឲ្យដឹងថាការដែលលោកអូនរស្មីហ៊ានធ្វើអ្វីៗតាមតែអំពើចិត្តគឺដោយសារតែមានការបាក់ដៃពីសំណាក់លោកមឹងយូលេងប្រធានសាធារណការនៅដឹកជូនខេត្តកណ្ដាលដែលជាអ្នកជួយបិទបាំងនិងការពាររាល់ទង្វើអាក្រក់របស់ពួកគេទាំងនោះផងដែរប្រសិនបើគ្មានការសហការពីលោកមឹងយូលេងជាចៅហ្វាយនាយនោះទេគឺលោកអូនរស្មីមិនហ៊ានប្រែក្លាយជញ្ជីងថ្លឹងរថយន្តទៅជាជញ្ជីងថ្លឹងលុយតាមតែអំពើចិត្តយ៉ាងកំរោលដូចសប្តាហ៍នេះទេជាងនេះទៅទៀតដោយសារអាងមានខ្នងបង្អែករឹងមាំទៅលោកមឹងយូលេងអាចនៅរក្សាតំណែងនៅជាប្រធានមន្ត្រីសាធារណការខេត្តកណ្ដាលឡើងដោះស្លែហើយបណ្ដោយឲ្យលោកអូនរស្មីប្រព្រឹត្តជញ្ជីងថ្លឹងរថយន្តទៅជាជញ្ជីងថ្លឹងលុយយ៉ាងរលូន